គាត់កំពុងមកកាន់ហាំមីវ្លាស់ញូកម្ពុជាថៃបដិញ្ញារួមគ្នាទប់ស្កាត់អង្គើឈបោកតាមអនឡាញនឹងការជួញដូរគ្រឿងញៀនឆ្លងដែនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជានិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃថៃកាលពីមួយសមិញបានបដិញ្ញាចាត់រួមគ្នាប្រឆាំងដាច់ខាតបទល្មើសមានលក្ខណៈជាសកលដូចជាអង្គើឈបោកតាមអនឡាញលបែងស៊ីសងចាប់ចម្រិត និងក្រញៀនកัปដាន្យាចិត្តនេះបន្តពីមានរបាយការណ៍ពីអន្តរជាតិបានចောက်ថាប្រទេសនៅក្នុងតំបន់អាស៊ីចំនួន5សម្បូរក្រុមជន់បរទេសឆោបបោកតាមអនឡាញរួមមានកម្ពុជាថៃឡាវភូមានិងហ្វីលីពីនដូច្នេះនៅក្នុងចំនួនរវាងโลก អនុទិនឆាវិរៈកុលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃថៃនិងលោកសសខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាបានតាំងចិត្តថាមិនអនុញ្ញាតឲ្យឧក្រិតជនណាប្រើប្រាស់ទឹកដីរបស់ខ្លួនដើម្បីធ្វើសកម្មភាពខុសច្បាប់រួមទាំងការជួញដូរគ្រឿងញៀនសម្រាប់នាំចេញទៅប្រទេសទី3ឡើយភាគីទាំងពីរបានពិភាក្សាលើកិច្ចសហប្រតិបត្តិការនិងកិច្ចប្រឹងប្រែងប្រយុទ្ធប្រឆាំងឧក្រិតកម្មឆ្លងដែនជាពិសេស បញ្ហាដែលធ្វើឲ្យប៉ះពាល់ដល់សន្តិភាពរួមទាំងទីតាំងសម្រាប់ប្រព្រឹត្តបទល្មើសឆបោកតាមអនឡាញសូមបញ្ជាក់ថាការឆបោកតាមអនឡាញនៅលើពិភពលោកមានរອບចាប់ពីការលួចទំនន័យអនឡាញការបន្លំខ្លួនឧបក្រឹតលើអនឡាញការឆបោកតាមរយៈការទាំងលួចទំនិញនិងការជ្រើសរើសបុគ្គលិកជាដើមរងចាក់ចំនួន2ត្រូវផ្លើង Chester គ្មានសល់អរយៈពេលជាង10ម៉ោងនៅមិនតวนរត់នោះ រោងចក្រធ្វើក្រដាសកាតុងនៅរោងចក្រក ட េះសម្លៀកបំពាក់ត្រូវបានភ្លើងឆេះយ៉ាងសន្ធោសន្ធៅស្ទើរតែគ្មាននៅសេសសល់ដោយសម្បត្តិកររយៈពេលជាង១០ម៉ោងនៅតែមិនទាន់អាចពន្លត់បានឡើយទេ ក្រុមអគ្គភ័យនេះបានកាត់ឡាងការពីវិលលៀមមកមួយរំឡងអត្រាតឈានចូលថ្ងៃទី25ខែតុលាឆ្នាំ2024នៅរោងចក្រផលិតក្រដាសកាតុងក្នុងការដេសមលៀកបងពាក់ស្ថិតនៅខាងលិចវត្តប្រៃស្ពឺភូមិស្រែចម្រើសង្កាត់ចោមចៅទី2ខណ្ឌពោសែនជ័យរាជធានីភ្នំពេញសមត្ថកិច្ចបញ្ជាក់ថាភ្លើងបានឆាប់ឆេះចេញពីរោងចក្រក្រដាសកាតុងហើយក៏បានឆេះរាលដាលបន្តទៅរោងចក្រកាត់ដេរសម្លៀកបំពាក់ដែលនៅជាប់របងគ្នានោះបន្តបន្ថែមទៀត រហូតដល់ដំណាក់10ព្រឹកនេះនៅមិនទាន់មានការពន្លត់បាននៅឡើយទេដោយអាគាររងចាក់กระដាសកាតុងបានបាក់ស្រុតរលំឆេះអស់ទាំងស្រុងចំណែករងចាក់កាត់ដេសំលៀកបំពាក់ក៏ត្រូវខូចខាតអស់ជាង50%ហើយក្រុមកម្មកតាក៏ត្រូវផ្អាកការងារជាបណ្ដោះអាសន្នដែរសមត្ថកិច្ចមិនទាន់អាចបញ្ជាក់អំពីមូលហេតុដោយការសានិដ្ឋានបាក់ធំគឺបណ្ដាមកពីការឆ្លងចរន្តអគ្គិសនីរីឯដំណុំនៃការខូចខាតវិញក៏មិនទាន់ដឹងច្បាស់នោះដែរ ពន្តែប្រហែលជាត្រូវខាត់អស់រອບលៀនដុល្លារអាមេរិកសហរដ្ឋអាមេរិកនិងអូស្ត្រាលីប្រកាសជួយកម្ពុជាដោះស្រាយបញ្ហាការបំរើបំរួលអាកាសធាតថ្លែងនៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំស្ដីពីការប្រៃព្រូអាកាសធាតកម្ពុជាឆ្នាំ2024នៅក្រុងព្រះសីហនុកាលពីថ្ងៃម្សិលមិញលោក Jason Khaw Believe នាយរងបេសកកម្មស្ដីទីមកពីស្ថានទូតសហរដ្ឋអាមេរិកបានបញ្ជាក់ថា សហរដ្ឋអាមេរិកនិងប្រទេសអូស្ត្រាលីបានប្រកាសបន្តជួយកម្ពុជាលើបញ្ហាការបំរែបំរួលអាកាសធាតុព្រោះជីាប្រទេសងាយរងគ្រោះខ្លាំងក្នុងការបំរែបំរួលអាកាសធាតុចំណែកលោកដេរិចយ៉ិបឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំប្រទេសកម្ពុជាវិញក៏បានបញ្ជាក់ដែរថាប្រទេសអូស្ត្រាលីកំពុងបង្កើនលទ្ធភាព ទទួលបានសេវាទឹកនិងអនាម័យដែលធននឹងអាចសធាតសម្រាប់ប្រជាជនកម្ពុជានៅតាមចំណបត់រុចទៅហើយអាយ៉ដំបដិទ្ធអៀងសភាឡៃរដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្លែងថាប្រទេសកម្ពុជាងាយរងពីការប្រៃប្រួរអាចសធាតក្រសួងបរិស្ថានបានអនុវត្តច្បាប់បរិស្ថាននិងធនធានធម្មជាតិដោយរៀបចំយុទ្ធនាការកាដាំដាំឈើឡើងវិញឲ្យបានមួយលានដើមក្នុងមួយឆ្នាំមួយឆ្នាំ គម្រោងអគារជប់꺁ចំនួន12នៅខេត្តព្រះសីហនុទទួលបានការលើកទឹកចិត្តជំរុញការវិនិយោគ ការលើកទឹកចិត្តសម្រាប់គម្រោងអគារជប់កៀងនៅខេត្តព្រះសីហនុនេះត្រូវបានប្រកាសឲ្យដឹងនៅក្នុងកិច្ចប្រជុំពិភាក្សាស្ដីពីការវិនិច្ឆ័យតម្លៃលើការស្នើសុំការលើកទឹកចិត្តនឹងអនុគ្រោះនានាក្រំវិសលភាពរបស់គណៈវិធិពិសេសជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុឆ្នាំ2024ដែលកិច្ចប្រជុំនោះបានធ្វើឡើងកាលពីថ្ងៃទី24ខែតុលាម្សិលមិញក្រំមដ្ឋបតីភាពអាយ៉ាដាំហ៊ៀនសាហ៊ីបរលលេខាធិការក្រសួងសេដ្ឋកិច្ចដែលមានការចូលរួមពីដំណាងក្រសួងស្ថាប័នពាក់ព័ន្ធ ចលនាតុផលអង្ប្រជុំបានសម្រេចជាគោលការណ៍ផ្ដល់ការលើកទឹកចិត្ត ពិសេសដល់គម្រោងចំនួន25គម្រោងក្នុងនោះគម្រោងពាក់ព័ន្ធតំណឹងអាគីជប់កៀងមានចំនួន12គម្រោងថ្មីចំនួន12និងការពង្រីកគម្រោងចំនួន1ដែលមានតុនវិនិយោគសរុប917លានដុល្លារអាមេរិកគណៈអធិការកម្មវិធីពិសេសជំរុញការវិនិយោគនៅខេត្តព្រះសេះអនុឆ្នាំ2024នេះត្រូវបានប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការដោយសម្តេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី31ខែមករា រំលឹកថានៅមុនវិបត្តិជំងឺកូវីដ -19 វិនិយោគិនចិនជាច្រើនបានចូលមកវិនិយោគនៅខេត្តជាប់មាត់សមុទ្រមួយនេះដោយបើកកាស៊ីណូនិងសាងសង់អគារខ្ពស់ៗជាបន្តបន្ទាប់ហើយជົບវិបត្តិភ្លាមៗមានសំណង់អគារជាច្រើន1000កន្លែងបានជົບគាំងដែលបង្កជាក្តីព្រួយបារម្ភដើម្បីដោះស្រាយបញ្ហានេះ រដ្ឋាភិបាលកម្ពុជាបានសម្របសម្រួលនឹងផ្តល់អត្ថប្រយោជន៍ផ្សេងៗដល់អ្នកวินិយោគដែលជាម្ចាស់អាគារតាមរយៈកម្មវិធីពិសេសជំរុញការវិនិយោគឆ្នាំ2024 បាក់រំដៅដីរ៉ៃត្បូងនៅខេត្តរតនគិរីសង្កត់ជំនឿជាតភិកតិចម្នាក់បណ្ដាលឲ្យរងរបួសធ្ងន់គណៈកម្មការម្នាក់ជាជំនឿចរាយរងរបួសធ្ងន់ដោយសារបាក់រំដៅជីករ៉ៃត្បូងមិនស្របច្បាប់ស្ថិតនៅចំណុចអោយ៉ាវក្នុងភូមិសាស្រុកបកៅហើយកំពុងសម្រាប់ជាបាននៅមន្ទីរពេទ្យបង្អែកស្រុកបកៅ សមត្ថក well. ិច្ចបានដឹកថានៅពេលបារះឈ្មោះកុសលថ្លាន់អាយុ50ឆ្នាំជាជនចិញ្ចាចរាយចិច្ចរនដៅដីចុះទៅក្រោមបានចម្រើជាង5ម៉ែត្រស្រាប់តែបាក់ស្រុតចុះសង្កត់ពីលើតែសំណាងល្អបានកម្មកកក្រុមផ្សេងរួមគ្នាកាយអាចដីយកឈ្នូររមគ្រោះបានមកវិញគូកតសង្កលថាប៉ុនបានខែកតឡោមមកនេះក្រុំកងសែទាំងតំបូរមួយចំនួននៅខេត្តរតនគិរីតែងតែប្រាស្រពប្រសិទ្ធពរដែលមានជីវភាពខ្វះខាតឲ្យលួចជីក រុករករាយត្បូងខុសច្បាប់នៅក្នុងស្រុកបកៅដើម្បីលុបឲ្យពួកគេយកទៅច្នៃលក់ធ្វើអាជីវកម្មដែលមានកម្មគណៈមួយចំនួនបានស្លាប់ដោយសារការបាក់ស្រុតដង្ៅរាយត្បូងនោះជារឿយៗសូមអគុណលោកអ្នកសម្រាប់ការគាំទ្រហងមៀ Flash News